ឧបត្ថម្ភធំដោយស្រាផែនដីផ្សំពីយិនសិនសម្រាប់ប៉ូវសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅសហការឧបត្ថម្ភដោយនំស្រួយសញ្ញា ខ្ញុំទឹកបីអ្នកសូមលំអរកាយគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងនេះលោកអ្នកកំពុងតែទស្សនាស៊ីធីអិនតាមរយៈកម្មវិធីសំណើចតាមភូមិនេះគឺជាលើកទី2ហើយដែលយើងបានមកផ្ដិតយករូបភាពនៅម្ដុំយើងហៅថាកំពង់សិលាបាទកាលពី3ឆ្នាំមុនឬក៏4ឆ្នាំមុនម្ដងនេះខ្ញុំចាំគឺយើងបានមកកន្លែងហ្នឹងហើយឆាកទីតាំងកន្លែងហ្នឹងដែរ បាទក៏ប៉ុន្តែមានសមាជិកសមាជិការបស់កម្មវិធីយើងខ្លះមិនបានចូលរួមទេដោយសារការនោះគេអត់ទាន់ហៅមកអញ្ចឹងយើងថ្ងៃនេះគឺយើងបានមកដល់ភូមិចាំស្រីភូមិចាំស្រីភូមិចាំស្រីចាចុះឃុំឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុកាលយើងមកសាមុននោះដូចជានៅកោះកុងនៅឡើយទេ ទីតាំងដដែលចាឥឡូវដូរមកជាព្រះសេះអនុវិញចឹងបានថាផែនដីវិលចូលហើយណាអេដូចបកស្រាយទៅអារីស្តូតហ្នឹងអរគុណណាស់នៅវគ្គនេះបងប្អូនអនុមាតជួបមន្ត្រីកិត្តិយសតែមុននឹងជួបពីកម្មវិធីគឺសូមអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាផែនដីផ្សំពីយិនសិនសម្រាប់ពើសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅសហការឧបត្ថម្ភដោយនំស្រួយ SB ស្រួយឆ្ងាញ់ញ៉ាំជក់មាត់ចាអរគុណនៅក្នុងវគ្គនេះជួបតាមសន្យាគឺជួបជាមួយនឹងតារាកិត្តិយសហើយនៅក្នុងតារាកិត្តិយសយើងរៀនត្រីនេះគឺផ្លែកចាគឺយកម៉ូតូមកជ្រៀងហ្មងមែនបាទអូម៉ូតូចេះជ្រៀងម៉ូតូចេះជ្រៀងមែនហើយជ្រៀងតាមណាគឺជាអ្វីដែលយើងបង្ហាញអំពីទេពកោសលនឹងអ្វីដែលប្លែកប្លែកតាមបច្ចេកវិទ្យាពីព្រោះថាកម្មវិធីសន្យាចាំភូមិក៏ឡងមកក៏ស្លងជឿអ្នកដែរ មានជំនាញពិសេសមានពិសេសបាទឥឡូវយើងអញ្ជើញម៉ូតូមកជ្រៀងម្ដងមកពីក្រុមការងារយើងប្រហែលជាមិនអាចរកអ្នកជំនាញពិសេសទាន់ព្រោះយើងមានពេលវេលាខ្លីមកដល់យើងកំពង់សាលានេះខ្លាចរកមិនទាន់ឥឡូវយើងយកពីម្ពិញមកហ្មងគឺថាមានម៉ូតូចេះជ្រៀងអូបាទហើយជ្រៀងនោះមិនមែនជ្រៀងបត់ធម្មតាទេគឺជ្រៀងបត់សបាយសបាយគឺមានចំណងជើងថាយកបរាំងក្រែងធូខ្ញុំរាំមួយម៉ូតូបានទេបាទខ្ញុំចង់រាំមួយម៉ូតូបានណាចង់ជិះម៉ូតូក៏បាន
អត់ទេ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 អ
Cap
Petite hein oh petite mole la mong mong ấy mong mọt kì prang kì cho cha con kì prang ấy prang prang kì mò sđai nẹ phum jeung ấy vi con phum mok nè vi vi trong ban prđai prang ni con phum mok con nô mok nưng chẹ ba sân đà ban prđai prang mên miệt pa nưng ai tâu ruột đà khom cho cha sân su sân ai coi si mo monsieur เลเวลเลวอลวอลละมงเลกะไอ้นั่นจ๊ะๆๆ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 
ប៉ាគាត់ធួរតែនិយាយប្រាំងបានអត់ញ៉នមានអ្នកអានោះអីគេគេនិយាយថាម៉េចប៉ាលេប្រង់សេអូធ្លាប់ចូលត្រង់សេពីសម័យអពតឥឡូវអត់ដែរចូលទេសុខសប្បាយហើយស្រុកយើងសេបងសេបងប៉ាសេបងអត់ទេមកនឹងមានបងអោយគេដែរតាមកតាមផ្លូវនឹងខាងឡានអោយគេហើយគេហុចបងមកអូដាក់គាត់ដាក់គាត់ប៉ាដាក់គាត់ដាក់គាត់ប៉ាកែអត់ទេមិនឈ្មោះត្រាក់តួទេ ហុងណាមកសឺស៊ីលើប្តីជគុណហុងណាសើចេះយួរអត់តាំងស្ដាប់មានបានម៉ាត់ទេយាយយាយចិត្តបានហើយចិត្តអីបងជាយាមសឺស៊ីស្វីទូអេឌូសាវេឡុងសារុងឡុងសារុតឡុងសារុតអឺវាសាប្រាំងមានហ្នឹងណាឡុងសារុតហ្នឹងគេចង់និយាយថាឡុងហ្នឹងឡុងហ្នឹងចង់និយាយថាវែងហើយសារុតហ្នឹងសារុតហ្នឹងរៀងវែងគេស្រឡាញ់នារីឈ្មោះសារុតហ្នឹងរៀងវែងអូវីវីវីដាក់គាត់ដាក់គាត់ណាដាក់គាត់អឺចាប់ដើមនិយាយលេងចេញហើយចាប់ដើមឯគូទេមកហ
Chạy kia đó Ê cút tê mua Mấy cái xong ê cút tê mua À chạy khmai đấy chồng Chạy khmai tiết Chạy ta Mà ngay phô mà chế non nè bay như khả nào đó Mên bà răng mên tên đi bà răng bánh Chạy thơ bạp bà răng Nhông xa mà bà răng mên tên đó Bà dây rương bà răng mên tên bà răng đi bà răng hộ bà nè Bà Mên bà răng hộ bà nè Bà, ở đây Bà Dư xe chấm nông xin đấy Bà Chà, chấm vẹn krau ấy nữa Vẹn krau ấy Ôn nó một vẹn tiết đấy Một vẹn tiết Thầm anh cũng chẳng tới vậy nhỉ bọn Bộ một toàn ban Bà chênh xe mặt tiếp Bà Toàn ban phương xanh lõng Phụ tha ờ Ngày đang tha dơ mà tô mau nhờ toàn ban xạ phóng Chẳng vẹn khó chẳng xa Mình có toàn ban xua bên đây lương dây đam nhông lạ đây mình Bà ọ con Chà ọ con rồi các con sắp phải tôi được chấm ban จ้าออกก็สําหรับเป็นนิกรรมที่สนใจตามภูมิสมัญญาสระบทเพลงสักจ้า